លោកបានចូលទៅធ្វើការនៅខាងក្រសួងខាងក្រសួងយុតិធម៌ហើយនៅខាងអន្តរជាតិនៅខាងរដ្ឋាភិបាលនេះប៉ុន្តែមហាទេប៉ុន្តែលោកសុំឈប់លោកបរៀននៅលោកសុំឈប់1946លោកសុំឈប់46លោកសុំឈប់គេហៅ disponibility sanction លោកបរៀនស្រុកបារាំងដល់ហូតដល់1950លោកត្រឡប់ទៅវិញហើយលោកសំសេរីនោះលោកបានជាប់ជាគេហៅ diploma ដែលទីដែលគេហៅ Sciences Po នោះនៅជំនាន់នោះ Sciences Po លោកបានជាប់ Sciences Po ផងលោកបានជាប់ជា licence en droit ផងលោកបានជាជាប់ខាងដែលគេហៅថា certificat d'études administratives ទៀតហើយលោកបានទៅ staff ច្រើនណាស់ staff ខាងដែលឡាគូឡាអេនោះក៏លោកបានទៅនៅខាងដែលតុលាការអន្តរជាតិក៏លោកបានទៅ staff ដែរហើយលោកបានទៅ staff នៅខាងបងទៅទៀតនៅខាងបងនោះក៏លោកទៅ staff ដែរលោកសំសេរីនោះបានទទួលមេដាយច្រើនអំពីដែលលោកដែលខាងកិច្ចការដែលធ្វើការនៅប្រយោជន៍ស្រុកនោះពេលហ្នឹងដែលធំបំផុតនៅ1953ហ្នឹងលោកសំសេរីបានទៅគេហៅថានៅណាប៉ូលបកូណានរោដមសៀនុនឹងលោកទៅណាប៉ូលនឹងដែលជាទីក្រុងមួយនៅស្រុកបារាំងទេណាប៉ូលនៅខាងចិត្តនៅខាងកាននោះនឹងលោកទៅទាំងអស់គ្នានឹងមានអ្នកលោកណាខ្លះមានលោកដែលលោកសំសេរីនឹងមានបកូណាមានដែលលោកសំសេរីមានលោកទីកំសួរមានលោកលេងហែតមានលោកដែលបារាំងពីរអ្នកទៀតដែលការពារលោកនឹងមើលកូលីយ៉ុងនឹងដើម្បីធ្វើជាធ្វើជាឯកសារមួយសុំទាបារាំងទៀមទាស្អីខ្លះនេះទៀមទានឹងវាមានហៅថាមានទៀមទាដើម្បីឲ្យបារាំងនឹងប្រគល់បញ្ហាទាហានមកប៉ុន្តែបារាំងមិនទាន់បានប្រគល់ឲ្យទេហើយទៀមទាខាងតុលាការតុលាការនឹងចេះតុលាការដើម្បីទៀមទារកអីថាដល់ពេលណាកាត់ទោសខ្មែរឲ្យមានកាត់ទោសបានក្នុងតុលាការប៉ុន្តែដោយគ្រឿងចិនដូចចិនដែលយើងចិនមកនៅស្រុកបារាំងនឹងខ្មែរតុលាការខ្មែរកាត់ទោសអត់បានទេពីព្រោះអីបារាំងគេនៅក្នុងអំណាចបារាំងគេហៅថាត្រេតេឌឺណងកាំងនោះបារាំងហើយនឹងចិនត្រូវមានត្រេតេមួយបើថាចិនមកនៅស្រុកខ្មែរត្រូវយកតុលាការទ្រីវិណាលបារាំងទៅវិញទៅណាប៉ុន្តែបរទេសទាំងអស់ត្រូវទៅនោមកំណាយរបស់ខ្មែរនឹងក៏មិនទាន់ប្រគល់អីច្បាស់លាស់ដែរទេហើយពួកនឹងទាំងអស់នឹងវាមានកិច្ចចងឬបញ្ហាសេដ្ឋកិច្ចទៀតបញ្ហាសេដ្ឋកិច្ចហើយបញ្ហារឿងលុយកាក់ទៀតបារាំងគាត់តែនិយាយជាត្រួសទេពេលនោះដែលទៀមទាខ្លាំងមែនទែនគឺដល់1000ដែលខែសៀយទៅខែសៀយនោះលោកបកូណាលោកបកុលអំណាចរបស់លោកសំសេរីនឹងបានលោកបាន Telegram មកដែលលោកសំសេរីនឹងឲ្យលោកសំសេរីហើយនឹងសម្ដេចប៉ែននុតលោកប៉ែននុតនឹងមកទៅចែកគ្នានៅខាងគេហៅ Eta Associé នឹងមកទៅចែកគ្នានៅស្រុកបារាំងនេះទៅចែកមួយបារាំងហ្មងដើម្បីចង់បានអីខ្លះពេលនោះបាននិយាយអំពីឲ្យទទួលស្គាល់ដូចជាខ្មែរនោះដូចជានៅក្នុងក្រមអំណាចដូចនៅស្រុកខ្លាំងចឹងគេហៅនៅកុំបំវិលគាត់ថានៅស្រុកខ្លាំងចឹងឲ្យដូចជាស្រុកខ្លាំងចឹង
តែតើបើយើងនៅក្នុងស្រុកនឹងក៏បានដែរប៉ុន្តែឲ្យមានអំណាចខ្មែរកាន់កាប់ក៏ខ្មែរកាន់កាប់ក៏មិនវិលគឺថានៅអង់គ្លេសដែលកាន់កាប់នៅភៀកនៅភូមានៅខ្លាំងក៏ដែរគឺថាក៏នៅក្រោមអំណាចរបស់អង់គ្លេសដែរបាទខ្មែរជាងចង់ជឿអញ្ចឹងដែរប៉ុន្តែបារាំងក៏នៅមិនទួនបន្ទោមទូស្គាល់ទៀតអានឹងរ៉ាប៉ររបស់លោកសំសេរីនេះលោកតសេមកនៅ24ខែសីហា53ហ្នឹងណាថ្ងៃនេះអាត្មាសូមចាក់ផ្សាយផ្សព្វផ្សាយនៅខ្លឹមសារមួយជ្រុងទៀតតកតងទៅនឹងឧត្តមគតិស្មារតីការពារជាតិរបស់អាយដាមសំសេរីដែលជាឪពុករបស់លោកសំរង្ស៊ីហើយដែលខ្លឹមសារនេះគឺបានបង្ហាញដោយលោកបណ្ឌិតចាយសេរីវុឌ្ឍដែលជាបណ្ឌិតច្បាប់នៅស្រុកបារាំងតកតងទៅនឹងឧត្តមគតិស្មារតីការពារផលប្រយោជន៍ជាតិរបស់អាយដាមសំសេរីក្នុងពេលដែលរដ្ឋាភិបាលបារាំងយកលុយខ្មែរទៅជួយកសាងកំពង់ផែសមុទ្រទឹកជ្រៅនៅវៀតណាមខាងត្បូងដែលជាអតីតទឹកដីនៃប្រជាណាចក្រកម្ពុជាក៏ដូចជាទឹកដីដែនអាណានិគមរបស់បារាំងសូមអញ្ជើញទស្សនាតាមដានការផ្សាយពន្យល់របស់លោកបណ្ឌិតចាយសេរីវុឌ្ឍដូចតទៅនាយកគុំខាងលុយកាយយើងធ្វើខ្លួនឯងម្ល៉េះហើយដល់ពេលនោះដល់ចែកនឹងទៅលោកសំសេរីនឹងលោកតាក់ជាមួយនិយាយអំពីរឿងនឹងនៅក្នុងខែសេប្តំ28សេប្តំ54 28សេប្តំ54នោះលោកថាទេកាលពីយើងធ្វើផែធ្វើអីនឹងលុយខ្មែរទៅច្រើនណាស់ទៅឲ្យយួនច្រើនយួននឹងស្បូវហើយចូលរឿងឲ្យបានយួនមិនព្រមឲ្យមកលោកសំសេរីនិយាយអញ្ចឹងលោកសំសេរីថាពេលនោះដែលលុយកាក់ឌូអាននៅក្នុងពណ៌ផែនោះទាំងប្រមាណពុនដែរទាំងប្រមាណទៅចែកមកខ្មែរដែរអើអីក៏មកស្គាល់បើយួនមិនព្រមចែកសោះអញ្ចឹងអ្នកណាអ្នកទៀមទៀលោកសំសេរីលោកសំសេរីលោកទៀមទៀរឿងនេះនៅឆ្នាំ1950ឆ្នាំ1954ប្រគល់ខែសេតមដើម្បីឲ្យបានខ្លះលុយមកខ្មែរយួនក៏មិនព្រមឲ្យយួនថាទេអានឹងដោយសារថាពេលនោះគេយកអញ្ចឹងគេយករបៀបម៉េចយួនថាគេហៅថាតាក់អាក់ស៊ីប្រគល់តាអាស៊ីនឹងមានន័យថាម៉េចមានន័យថាគេយកពេលដែលគេបច្ចេញអង្គអតិហោអង្គមកបាយហ្នឹងទៅគេយកតាក់លើអង្គហ្នឹងពួកឯងខ្មែរយើងបញ្ចូលលុយទៅហ្នឹងបញ្ចូលតាក់លើអង្គហ្នឹងអញ្ចឹងបានមិនឲ្យទៅខ្មែរបារាំងក៏និយាយដែរបារាំងថាមានក្នុងប្រតិភូខ្មែរមានម្នាក់ទៀមទៀតរហូតគឺថាបើយើងមើលទៅក្នុងហ្នឹងបារាំងគេសរសេរហ្នឹងបារាំងគេសង្កត់ធ្ងន់ហ្នឹងចង់ឈ្មោះនៅណាលោកសំសេរីនឹងបងលោកសំសេរីនឹងទាប្រយោជន៍ខ្មែរសម្បានលោកចេះទៅតាមទៀមទាលោកបងបាទនេះថាការពៀប្រយោជន៍ខ្មែរទៀមទាប្រយោជន៍ដល់ខ្មែរហ្នឹងបងគឺលោកសំសេរីនឹងហើយលោកញឹកច្រឡំក៏ថាអើរឿងហ្នឹងយើងទៅជែកថ្ងៃក្រោយទៅយើងទុកសិនទៅរឿងហ្នឹងប្រគល់ដើម្បីអបចប់រឿងការបែកភាគទី4ហ្នឹងបែកភាគ4ហ្នឹងរឿងចែកដែររឿងចែកច្រើនណាស់បងចែកតាំងពីខាងដែលខាងភីណងចែកមកខាងកុមារខែកកែហើយចែកគ្នាទៅអស់ពេលពេលយើងដំណើរការទៀមទាឯករាជ្យហ្នឹងគឺថាគេចង់ផ្ទេអីគឺថាយើងចង់គ្រប់គ្រងផ្នែករបស់យើងផ្នែកប្រត់មកណាស់អញ្ចឹងហើយបានជាយើងឃើញតលធោណាបកណាលោកសុំលោកសុំឲ្យបង្កើតកំពង់ផែមួយនៅរៀងប្រគុណនៅកំពង់សោមហ្នឹងហើយកំពង់ផែហ្នឹងដែល
ធ្វើបានណាដែលសម្ពោធនោះ1961បងប្អូនអាត្មាស្ដាប់ស្ដាប់មិញដូចថាចង់ឲ្យញោមបញ្យលបន្ថែមទៅក្រោយតិចញោមកម្មសិនទៅបញ្យលបន្ថែមត្រង់ថាពេលពេលតែពីយូនស្អីតែពីរឿងកយរឿងអីពីយូនហ្នឹងហេតុអីបានយើងទៀតយើងនៅតាក់តងគ្នាជំនាញយើងតាក់តងគ្នាដោយសារពេលហ្នឹងវាមិនទាន់ដាច់ស្រេចដោយសាររឿងផែកំពុងសោកអផែនៅព្រៃកោវាធំពេកបងផែព្រៃកោធំពេកខ្មែរយើងចូលទៅយកទៅលួយកាក់ខ្មែរក៏នៅក្នុងនឹងដែរបងលួយកាក់ខ្មែរនៅក្នុងនឹងដល់ពេលវាយើងចាយអញ្ចឹងយើងត្រូវឲ្យយួនយកលួយខ្មែរនេះចេញមកវិញកុំឲ្យពេលពេលពន្ធដារអីក៏ឲ្យខ្មែរមកវិញសិនដែរពួកគាត់កាន់កាប់យួននៅកាន់កាប់នោះ